ជាពលរដ្ឋខ្មែរដែលកំពុងទៅរស់នៅក្នុងប្រទេសកូរ៉េខាងត្បូងនេះចក៏បានជួបប្រជុំគ្នាហើយនាំគ្នាប្រារព្ធខួប33ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីព្រមទាំងបញ្ចេញមតិយោបល់ជំទាស់ទៅនឹងគម្រោង CLVDTA ផងដែរចានៅក្នុងឱកាសនោះចលនាខ្មែរដើម្បីប្រជាធិបតេយ្យហៅកាត់ថា KMD ក៏គ្រោងថានឹងស្នើទៅអង្គការសហប្រជាជាតិឲ្យព្យួរកៅអីរដ្ឋាភិបាលកម្ពុជាប្រសិនបើការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅអាណត្តិក្រោយនេះប្រព្រឹត្តទៅដោយមិនសេរីមិនត្រឹមត្រូវនិងយុត្តិធម៌ការលើកឡើងនេះគឺធ្វើឡើងនៅក្នុងពេលដែលមានបាតុកម្មទាមទាររដ្ឋាភិបាលត្រកូលហ៊ុនដកកម្ពុជាចេញពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍចាជាមួយនឹងប្រទេសវៀតណាមឡាវហៅកាត់ថា CLVDTA ដែលបាតុកម្មនេះធ្វើឡើងនៅក្នុងប្រទេសកូរ៉េខាងត្បូងចាសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះដូចតទៅក្រោយរដ្ឋាភិបាលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបានរំលាយគណៈបកសង្គ្រោះជាតិនៅមុនការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6កាលពីឆ្នាំ2017នឹងការដកហូតសិទ្ធិគណៈបកភ្លើងទៀនមិនឲ្យចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7កាលពីឆ្នាំ2023ពលរដ្ឋនិងអ្នកនយោបាយខ្មែរចាត់ទុកការបោះឆ្នោតទាំងនេះថាជាការបោះឆ្នោតក្លែងក្លាយធ្វើឡើងដើម្បីបង្ក្រប់កិច្ចមិនសេរីនិងមិនយុត្តិធម៌គណៈពួកគេបន្តធ្វើបាតកម្មនៅក្រៅប្រទេសជាបន្តបន្ទាប់ថ្លែងនៅក្នុងបាតកម្មនៅតំបន់ខ្វាងជូនៃប្រទេសកូរ៉េខាងត្បូងប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យហៅកាត់ថា KMD អ្នកស្រីមូសុខួរថាពលរដ្ឋខ្មែរចង់បានឋានៈដឹកនាំប្រទេសដែលកើតចេញពីការជ្រើសរើសរបស់ពលរដ្ឋពិតប្រាកដប្រធានចលនាខ្មែរដើម្បីប្រជាធិបតេយ្យរូបនេះអះអាងថាក្នុងនាមជាពលរដ្ឋខ្មែរពួកគាត់នឹងស្នើដល់អង្គការសហប្រជាជាតិឲ្យព្យួរកៅអីរដ្ឋាភិបាលកម្ពុជាប្រសិនបើការបោះឆ្នោតនៅអាណត្តិក្រោយប្រព្រឹត្តទៅដោយគ្មានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌នោះទេនៅតែចាក់ចោលគណៈបកនយោបាយនៅប្រទេសកម្ពុជានៅតែមិនអោយមានការបោះឆ្នោតដោយសេរីក្រុមទាំងនៅយុត្តិធម៌ចាំលើខ្លួនឯងចាំឲ្យកូនខ្លួនឯងមកធ្វើជានាយករដ្ឋមន្ត្រីយើងថា No អត់ព្រមទេមែនទេបន្ថែមពីនេះអ្នកស្រីមូសុហួរអះអាងទៀតថាចលនាខ្មែរដើម្បីប្រជាធិបតេយ្យបានបង្កើតគណៈកម្មការដោះស្រាយបញ្ហាគម្រាមកំហែងឬគៀបសង្កត់ឆ្លងដែនដើម្បីជួយដល់ពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលរងនឹងការគំរាមកំហែងពីសំណាក់រដ្ឋាភិបាលកម្ពុជាការងនេះធ្វើឡើងនៅក្នុងបាតកម្មរបស់អ្នកនយោបាយនិងយុវជនខ្មែរដែលមានអ្នកចូលរួមប្រមាណ400នាក់នៅថ្ងៃអាទិត្យទី27ខែតុលានៅតំបន់ខ្វាងជូនៃប្រទេសកូរ៉េខាងត្បូងដើម្បីទាមទារឲ្យរដ្ឋាភិបាលត្រកូលហ៊ុនបង្ហាញភ័ស្តុតាងច្បាស់លាស់អំពីការបញ្ចប់កិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLVDTA ជាមួយប្រទេសវៀតណាមនិងប្រទេសឡាវយុវជននិងក្រុមអ្នកចូលរួមក៏បានបង្ហាញពីក្តីព្រួយបារម្ភអំពីបញ្ហាទឹកដីហើយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាអនុវត្តឲ្យបានពេញលេញតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីព្រមទាំងដោះលែងអ្នកទោសមនសិការឲ្យមានសេរីភាពនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញប្រធានសមាគមប្រជាធិបតេយ្យខ្មែរដែលមានមូលដ្ឋាននៅទីក្រុងខ្វាងជូប្រទេសកូរ៉េខាងត្បូងលោកលួនវិបុលប្រាប់វិសុវអាស៊ីស្រីនៅថ្ងៃទី27ខែតុលាថាទោះជាក្នុងខែតុលានេះពលរដ្ឋខ្មែរនៅប្រទេសកូរ៉េខាងត្បូងបានធ្វើបាតកម្មជាបន្តបន្ទាប់ក៏ដោយក៏ចំនួនអ្នកចូលរួមនៅតែច្រើនដដែលដែលនេះបង្ហាញថាពលរដ្ឋខ្មែរនៅតែឈឺឆ្អាលពីកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណអភិវឌ្ឍ CLVDTA រវាងកម្ពុជាជាមួយវៀតណាមនិងឡាវគឺខ្ញុំចង់ឲ្យរដ្ឋាភិបាលបាទមានភាពស្មោះត្រង់ជាមួយនឹងប្រជាពលរដ្ឋក៏ដូចជាប្រទេសជាតិគឺត្រូវធ្វើយ៉ាងណាបង្ហាញកិច្ចព្រមព្រៀងតំបន់អភិវឌ្ឍត្រីកោណ CLV នឹងឲ្យចប់ជាស្ថាពរកាលណាបើយើងនិយាយឲ្យចប់ជាស្ថាពរគឺត្រូវមានឆ្លងកាត់ពីរដ្ឋាភិបាលហើយនឹងមានការឡាយព្រះហត្ថលេខាពីព្រះមហាក្សត្របាទវិសុវស៊ីស្រីនៅមិនទាន់អាចតេតងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាដើម្បីសុំការឆ្លើយតបជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី27ខែតុលាអ្នកសិក្សាផ្នែកច្បាប់និងអភិបាលកិច្ចបែបប្រជាធិបតេយ្យលោកវ៉ាន់ចាន់ឡូតលើកឡើងថាដោយសារតែកំណងទៅរដ្ឋាភិបាលតែងច្រានចោលមតិរិះគន់របស់ពលរដ្ឋនិងបកប្រឆាំងព្រមទាំងធ្វើទុកបុកម្នេញលើអ្នកមានមតិផ្ទុយទៅពលរដ្ឋនិងអ្នកនយោបាយនៅក្រៅប្រទេសចងក្រងគ្នាបង្កើតជាចលនាតំណាងឲ្យពលរដ្ឋនៅក្នុងស្រុក
ដើម្បីតស៊ូមតិនៅលើឆាកអន្តរជាតិប្រឆាំងទៅនឹងការគាបសង្កត់របស់រដ្ឋាភិបាលកម្ពុជាខ្ញុំសង្កេតមើលឃើញថាលោកស្រីមួសុខួររួមទាំងអ្នកនយោបាយមួយចំនួនផ្សេងទៀតដែលកំពុងតែរស់នៅក្រៅប្រទេសគឺពួកគាត់នៅតែអាចក្លាយទៅជាអ្នកតំណាងរបស់ប្រជាពលរដ្ឋខ្មែរដោយយកនៅលទ្ធផលនៃការបោះឆ្នោតកាលពីឆ្នាំ2013ក៏ដូចជាលទ្ធផលកាលពីឆ្នាំ2017ដែលពលរដ្ឋខ្មែរជាង3លាននាក់បានគាំទ្រអ្នកនយោបាយនៃគណៈបកប្រឆាំងដូច្នេះសម្លេងនេះខ្ញុំគិតថាវាជាហេតុផលសំរុំមួយដែលអ្នកនយោបាយក្រៅប្រទេសអាចសាកសមនៅក្នុងការធ្វើជាតំណាងរបស់ប្រជាពលរដ្ឋខ្មែរអ្នកសិក្សាច្បាប់និងអភិបាលកិច្ចបែបប្រជាធិបតេយ្យលោកវ៉ុនចាន់ឡូតលើកទឹកចិត្តដល់អ្នកនយោបាយនៅក្រៅប្រទេសឲ្យរួមរមគ្នាជាធ្លុងមួយក្នុងនាមជាអ្នកប្រជាធិបតេយ្យដើម្បីទទួលបានទំនុកចិត្តពីប្រជាពលរដ្ឋនិងជំរុញឲ្យរដ្ឋាភិបាលក្រុងភ្នំពេញផ្លាស់ប្ដូរឥរិយាបថនយោបាយរបស់ខ្លួនខ្ញុំបានមេរិត Visual Asia ស្រីពីរដ្ឋធានី Washington ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ Visual Asia ស្រីទាំងអស់ជាទីមេត្រីចាតកតនៅរឿងនេះនាងខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងតំណាងបាតុករ២រូបចាមួយរូបគឺអ្នកស្រីលេងចិន្តាដែលជាប្រធានសមាគមមេដងខ្មែរនិងមួយរូបទៀតចាគឺលោកខាន់វណ្ណឿនចាដែលលោកទាំងពីរនឹងចូលមកជជែកតកតទៅនឹងការធ្វើបាតុកម្មរបស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះចាប៉ុន្តែមុននឹងទៅដល់កិច្ចសម្ភារនេះចាសូមអញ្ជើញលោកនាងចាទស្សនាពីទស្សនវិជ្ជានិងការយល់ឃើញរបស់បាតុករចាសដែលជាវីដេអូខ្លីមួយតកតនៅរឿងនេះបន្តិចសិនចាសមុននឹងទៅដល់កិច្ចសម្ភាសនេះចាសសូមអញ្ជើញលោកនាងចាសទស្សនាវីដេអូខ្លីនេះដូចតទៅខ្ញុំចង់ឲ្យបងប្អូនជាប្រកបទាំងអស់គ្នាបាទមានភាពក្លាហានបាទហ៊ាននិយាយហ៊ានបញ្ចេញមតិបាទរាល់សកម្មភាពទាំងអស់ដែលរបបដឹកនាំសប្តាហ៍ថ្ងៃនេះបាទធ្វើមិនត្រូវបាទដែលធ្វើឲ្យប្រជារាស្ត្រខ្មែររបស់យើងនឹងរស់នៅបាទរងទុក្ខបាទអញ្ចឹងចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនឹងបាទគឺហ៊ាននិយាយបាទហ៊ានបញ្ចេញមតិបាទកុំខ្លាចបាទបើមិនទេយើងខ្លាចគឺប្រទេសយើងបាទនឹងត្រូវបាត់បង់នៅថ្ងៃណាមួយហើយយើងនឹងរស់នៅបាទរងទុក្ខក្នុងប្រទេសជប៉ុនប្រទេសកូរ៉េបងប្អូនបានឃើញស្រាប់ហើយថាប្រទេសគេអភិវឌ្ឍដល់ត្រឹមណាប្រទេសគេជាប្រទេសបែបណានឹងគឺជាចំណេះដឹងដែលបងប្អូនយកជាគំរូបានអញ្ចឹងហើយខ្ញុំសូមឲ្យបងប្អូនរៀនសូត្រនៅប្រទេសគេស្គាល់ពីសិទ្ធិខ្លួនឯងស្គាល់ពីអំណាចខ្លួនឯងស្គាល់ពីអ្វីដែលការដែលយើងមកនៅប្រទេសគេនឹងហើយកុំឲ្យគេថាយើងវាអត់មានការអភិវឌ្ឍគំនិតបញ្ញាកុំឲ្យគេនឹងជាសង្កត់យើងបានជាជន់យើងបានគឺយើងត្រូវតែមានការរើបំរាស់យើងត្រូវតែមានការតស៊ូគឺឈរនៅលើចិត្តជាធំនឹងហើយទៅយើងមិនងាករេបាទទីមួយខ្ញុំមានបំណងចង់មកចូលមកចង់មកជួបគ្នាគួយបងប្អូនមានជនយើងនៅកូរ៉េដែលគាត់មានមនសិការជាតិដោយពួកយើងនៅសហរដ្ឋអាមេរិកដែរហើយម្យ៉ាងទៀតគឺយើងបានឃើញសកម្មភាពយុវជននៅកូរ៉េកាលពីកន្លងប្រហែលដងទៅហើយមិនមែនតែទៅតែខែ8ថ្ងៃទី11នេះទេដូច្នេះខ្ញុំចង់ចូលរួមជួយលើកទឹកចិត្តដើម្បីឲ្យគាត់មានសន្ទុះឲ្យកាន់តែខ្លាំងឡើងថែមទៀតពីព្រោះយើងត្រូវតែធ្វើសកម្មភាពបែបនេះគ្រប់ទីកន្លែងទាំងអស់នៅក្នុងពិភពលោកយើងនេះហើយកូរ៉េជាលើកទី1ដែលជាប្រទេសក្រៅពីសហរដ្ឋតែខ្ញុំបានមកចូលរួមធ្វើបាតុកម្មចូលរួមចំណងថាការពារមានបាតុការវិជ្ជាជាតិចាលោកនាងកញ្ញាជាទីមេត្រីចាជាបន្តទៅទៀតនេះចានេះខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងបាតុករ២រូបនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះចាគឺមានអ្នកស្រីលេងចិន្តានិងលោកខាន់វណ្ណឿនចាសូមជម្រាបសួរអ្នកទាំងពីរពីចម្ងាយចាចា៎ខ្ញុំនៅមិនទាន់លើសម្លេងមានសួរលោកស្រីសុគីវិញបងស្រីចា៎ចា៎ខ្ញុំបានលើច្បាស់ហើយចា៎ចា៎តកតងទៅនឹងការធ្វើបាតុកម្មនេះចា៎តើមានអ្នកដែលចូលរួមនឹងមកពីណាខ្លះពីព្រោះយើងដឹងថាពីម្សិល
ពីម្សិលមិញក៏មានការជួបជុំគ្នាដែរហើយថ្ងៃនេះក៏មានការជួបជុំគ្នាទៀតតើការជួបជុំគ្នារបស់ពលរដ្ឋខ្មែរឬក៏ពលករខ្មែរអ្នករស់នៅក្នុងប្រទេសកូរ៉េខាងត្បូងហ្នឹងចាតើមានផ្ដោតទៅលើរឿងអ្វីខ្លះនៅក្នុងរយៈពេល2ថ្ងៃចាសូមបញ្ចប់ដើមពីអ្នកស្រីលេងចិន្តាចាអ្នកស្រីលេងចិន្តាគឺជាប្រធានសមាគមបេះដូងខ្មែរចាប្រចាំនៅក្នុងប្រទេសកូរ៉េខាងត្បូងចាសូមអញ្ជើញសូមជំរាបសួរបងស្រីម្ដងទៀតហើយនឹងក៏សូមជំរាបសួរបងប្អូនខ្មែរដែលកំពុងតែតាមដាននៅប៉ុស្តិ៍អាស៊ីសេរីដែលជាសំឡេងហ៊ានផ្សាយពិតប្រាកដទៅជូនដល់ពលរដ្ឋខ្មែរយើងទូទាំងប្រទេសឲ្យបានដឹងនៅព័ត៌មាននិងពីអ្វីដែលកូនខ្មែរយើងចង់បានចាសនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះពួកយើងធ្វើគឺមានគោលបំណង2ទី1គឺយើងធ្វើមានគោលបំណងរំលឹកពីច្បាប់23ដុល្លារដែលអាចធ្វើឲ្យប្រទេសខ្មែរយើងមានសុខសន្តិភាពនិងការពារខ្មែរតែមួយសេតទៅដែរដោយថ្នាក់ដឹកនាំនិងរដ្ឋាភិបាលប្រទេសខ្មែរយើងគាត់មិនបានយកច្បាប់នោះមកការពារជាតិទេបែរជាព្យាយាមលុបបំបាត់ទៅវិញហើយអ្វីដែលពួកយើងធ្វើនៅថ្ងៃទី26គឺពួកយើងចូលរួមបញ្ចេញមតិឬក៏លោកគ្រូនិងអ្នកគ្រូដែលគាត់មានជំនាញផ្នែកផ្លូវច្បាប់គាត់មកបង្ហាញពួកយើងនៅអ្វីដែលថាប្រទេសខ្មែរយើងកំពុងតែរងគ្រោះហើយនឹងអាចនឹងទៅមុខទៀតនឹងមានហានិភ័យបែបណាហើយនឹងដំណោះស្រាយដើម្បីបញ្ជ្រាបដល់យុវជនខ្មែរយើងជាទូទៅប្រជាជនខ្មែរយើងសូម្បីតែប្រវត្តិសាស្ត្រនិងផ្លូវច្បាប់គឺពួកគាត់ពុំបានទទួលដឹងនឹងការអប់រំពីរដ្ឋាភិបាលដែលជាប្រព័ន្ធអប់រំនៅក្នុងស្រុកខ្មែរនឹងទេហើយអ្វីដែលសំខាន់ជាងនោះទៅទៀតគឺកលិះដែលពួកគាត់បានបញ្ជូនពួកយើងគឺគាត់ចង់បណ្ដោះលក្ខណៈថាអ្វីទៅយើងស្រឡាញ់ជាតិយើងចង់ការពារជាតិក៏ប៉ុន្តែវិធីនឹងអ្វីវិធីនឹងយុទ្ធសាស្ត្រដែលយើងអាចការពារជាតិបានយើងពុំទាន់ដឹងយុវជននៅប្រទេសកូរ៉េភាគច្រើនគាត់អ្នកខ្លះគាត់ដឹងដែរប៉ុន្តែគាត់មិនហ៊ានអាភាពក្លាហានអស់ទាំងនឹងហើយដែលមិនមានអញ្ចឹងនៅថ្ងៃទី26គឺគាត់ចូលរួមហើយគាត់នឹងបណ្ដោះគំនិតជាក់លាក់មួយនៅក្នុងបេះដូងនៅឆន្ទៈដែលគាត់មានហើយស្រាប់ហើយប៉ុន្តែគ្រាន់តែថាវាអាចនឹងសងប់នៅក្នុងចិត្តនៅក្នុងគំនិតរបស់ពួកគាត់ណាអញ្ចឹងថ្ងៃទី26ក៏សំខាន់ខ្លាំងណាស់ដែរហើយនៅថ្ងៃទី27នឹងទៀតគឺពួកយើងធ្វើបដកម្មគឺយើងចង់ឲ្យរដ្ឋាភិបាលដក CLV ឲ្យពិតប្រាកដចប់ជាស្ថាពរមិនមែនគ្រាន់តែជាការចិញ្ចាមកហើយធ្វើឲ្យពួកយើងរងាប់ចិត្តទេហើយអ្វីដែលពួកយើងឃើញជាក់ស្ដែងទៅទៀតសម្លេងពលរដ្ឋគឺសំខាន់ខ្លាំងមែនទែនទោះបីតែប្រជាជនពលករនៅប្រទេសកូរ៉េដែលគាត់ធ្វើជាលើកទី1ជាលើកទី2ហើយកម្លាំងពួកគាត់ពួកខ្លាំងធ្វើឲ្យហ៊ុនសែនរាថយជើងមួយចំហៀនទៅថាគ្រាន់តែប្រកាសឲ្យដកឲ្យរងាប់ចិត្តប៉ុន្តែជាក់ស្ដែងគាត់មិនដកទេហើយរូបភាពដែលយើងធ្វើបាតកម្មនេះគឺយើងធ្វើដើម្បីឲ្យរដ្ឋាភិបាលដឹងនៅអ្វីដែលពួកយើងចង់បានចាចាអរគុណច្រើនចិន្តាចាតកតងទៅនឹងអ្វីដែលចិន្តាលើកឡើងចាថាយុវជនខ្មែរចាក្មេងខ្មែរហ្នឹងគឺមិនសូវបានយល់ដឹងពីប្រវត្តិសាស្ត្រឲ្យបានទូលំទូលាយទេមែនតែនទៅនៅក្នុងប្រព័ន្ធអប់រំរបស់រដ្ឋាភិបាលបច្ចុប្បន្នដឹកនាំដោយត្រកូលហ៊ុនបច្ចុប្បន្ននេះក៏មានបងរៀនពីប្រវត្តិសាស្ត្រដែរក៏ប៉ុន្តែគ្រាន់តែមិនបានទូលំទូលាយគឺជាប្រវត្តិសាស្ត្រដែលគ្រាន់ឲ្យគេចង់ឲ្យយើងដឹងប៉ុណ្ណោះមិនមែនជាអ្វីដែលជាប្រវត្តិសាស្ត្រឲ្យបានទូលំទូលាយស៊ីជម្រៅឲ្យយល់ដឹងពីទឹកដីពីប្រវត្តិដើមកំណើតឬក៏ស្ថានភាពនយោបាយនៅក្នុងដំណាក់កាលនីមួយៗនឹងឲ្យបានស៊ីជម្រៅពីអ្វីដែលនៅពីក្រោយពីរឿងហេតុដែលគេមិនចង់ឲ្យយើងដឹងនោះចាយើងមិនបានដឹងទេដូច្នេះមានដែរប៉ុន្តែគ្រាន់តែមិនគ្រប់គ្រាន់សម្រាប់យុវជនយើងដែលចង់ស្វែងយល់ដែលយល់ដឹងអំពីប្រវត្តិសាស្ត្រនឹងថែមទៀតចាសូមងាកទៅលោកខាន់វ៉ាន់នឿនវិញចាលោកក៏បានចូលរួមបាតុកម្មនៅថ្ងៃនេះដែរហើយនៅថ្ងៃនេះនឹងតើអ្វីដែលលោកបានកត់សម្គាល់នៅក្នុងការធ្វើបាតុកម្មនេះជាចំណុចមួយដែលលោកចង់ឲ្យអ្នកស្ដាប់វិទ្យុអាស៊ីសេរីបានដឹងបានយល់អំពីបាតុកម្មនៅថ្ងៃនេះចាសូមអញ្ជើញបាទសូមជម្រាបសួរដល់លោកស្រីសុជីវីដូចជាបងស្រីលេងចិន្តាក៏ដូចជាបងប្អូនដែលកំពុងតែទស្សនានៅវិទ្យុ Digital website ផ្ទាល់តាមរយៈ Facebook របស់អាស៊ីសេរីផងដែរបាទថ្ងៃនេះគឺជាព្រឹត្តិការណ៍មួយដ៏អស្ចារ្យយ៉ាងធំផងដែរសម្រាប់ពលរដ្ឋខ្មែរដែលរស់នៅសាធារណរដ្ឋកូរ៉េ
chỉ biết say bọc ôn dương đại luôn nơi đồng bằng chỉ chả là nông vật tư của này cứ bán thu đồng nào mà bị tì chết tì ngay là hốt đó bay buôn rồi cái lô máy nè là thu đồng nào tam rồi dùng crong là có tam chụp bài xem phong đái tôi bảo chi thay đi miên cả thiệt pleasure lại nhà cả đói bọc dương khinh tha bọc ôn dương đại trên đã sản lành chiết bật bật cọt quạt chi diêm phù pi phù đầm nào tiếng phliem mau châu rùm nực nong ở mà ở cả thu bát cam đi ai ở với đại chúng quạt sum qua hơi nơi bong ô đại châu rùm bát cam nó đi quạt nơi đại miền chợ phù kinh châu là đại cứ ở với đại rót tháp bị bá đôi chi lục hôn sai màn bọc ca thạc đỏ thì ở vì nút quan chi ca đại quạt bọc ca nó lư sụp nền là lừa Facebook đại mình toàn mình chạy ở với chụp phơi cả thả cả đỏ nó một rồi lại thì chẳng hay ở với đại dương trong tầng ngọc này đại chi nè châu rùm có đôi chi cái đại cam ca đôi chi bóng bồn tầng ngọc này bán châu rùm nút cứ dương nơi thay châu dương nơi thay tiêm ti ao rót thập ba này tây campuchia để đặt nọ đại lộ hôn sai đôi chi lộ hôn mặt này đang đỏ cùng rong CLVDTA này tiếng strong chỉ thả po cứ mình men đọ tại bộ bộ mót rư cò ca sầm nê nó lơ cả đà nội tì hay như người tha ở với đại chỉ ca bắt sầm qua bọc nhom nơ thằng ngày nay đại nhom bà châu rùm thưa bát cam chủ muốn bong ôn chỉ tràn rồi nè nú như người tha bong ôn dương miên ca pupi hay sầm sầm lê nó bọc quạt nè ca tim tia nú cứ pu quỳnh chiu gan nè khang lang hay bong ôn dương mình trâm tại châu rùm tiếng ca châu rùm đòi tổ tế, tặng tháp bị ca của ban châu rùm, và chùm này nó không môn đi thị trô trung ca thư bật cảm này. Hay nó lưu bản đánh social media, tặng Facebook, tặng TikTok, bản đánh bộ miền xếp, bản đánh xứng cúng, cứ bộ quạt nghe ca dụng đăng trán. Hay hiên chạy rùm lệ, hiên thư rưu chỉ trả đại mình khai những ca kiếp xung cọt, rồi ca cùng riêng phòng hành vi xâm nạc ảnh nhà thô, nó có thể cảm chí lại. Nên sẽ đây khuyên tha bộ rốt khám ai đến nơi bà tế của rê ní cứ nơi tay dùl cho bà thà bà tế đại khuôn bà bông đại thua ca nơi bà tế của rê ní cái đấy chụp bôn cái đấy cứ chụp bà tế đáy của rút nơi là thiệp chi tập tài hay của rút sân bà nu hay đại xa tài ca ní hay đại thua ai bộ rốt của rê mình ca rì chùm ràn bà tế kia mình ca rì chùm ràn hay nghĩa tư bà tế Campuchia vinh đại miền mê đặc nòm như cây tha lộ khôn sáng đặc nòm cứ rịa bê chết xa tổ chân nằm hỏi bàn tay nơi tại Pra bị đại ca kịp sống cọt từ lưu bị chi bỏ ra lúc ở văn nương cha cắt bớt sang luồng tây nơi không bị đại phu bắt tù cam đi cha chắc là na khmai đầm bay bị chi thập tài nưng mà tam sự đại đi ca bỏ đại đi ca bỏ đầm miền đầm bay dương bị khang đào đi cứ chắc là na đi cha cuồng tha nưng sna ស្នើទៅអង្គការសហប្រជាជាតិចាឲ្យព្យួរអាសនកម្ពុជាឬក៏កៅអីកម្ពុជានៅអង្គការសហប្រជាជាតិនឹងប្រសិនបើការបោះឆ្នោតនៅអាណត្តិក្រោយចាឆ្នាំ2028នេះគឺមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌ចំពោះលោកវ៉ាន់នឿនតើលោកគាំទ្រទស្សនៈនេះដែរឬទេហើយលោកគិតថាតើវាអាចទៅរួចទេហើយបើអាចទៅរួចនឹងដោយសារមូលហេតុអ្វីហើយបើទៅមិនរួចនឹងដោយសារមូលហេតុអ្វីដែរចា អរគុណបាទសម្រាប់សំណួរបស់លោកស្រីបាទជាការពិតណាស់ហើយយើងឃើញថាអ្វីដែលលោកស្រីបានលើកជាសំណួរនេះគឺជាជារឿងមួយដ៏សំខាន់សម្រាប់ប្រទេសជាតិយើងឃើញថាបើសិនជាការជួអាសនៈរបស់កម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតនេះវាអាចធ្វើទៅបានគឺ nhưng cơ thể đại sao tại vì chưa bỏ rốt nơi nông bà tế Campuchia cái đấy nơi kreo bà tế cái đấy cứ miên ca tiêm ti ở miên dư tật thò tiêm ti ở miên là thích chi tập tài tiêm ti ở miên ca cực sân mà nụ vì chân hãy bà dân chìa vì chưa bỏ rốt thì chả đại là mình bênh chất nâng ca đức nôm là bỏ lục hôn sai nâng lục hôn bà nét tại ca đức nôm dù chân nam tơ miên ta ca chi chôn sân cơ sân cân bỏ rốt miên ca vừa tục bộ mình hay chạy sát đáy rương đầy thị phong đài tệ tông là sống tốt tệ tông là bồn áp tức đầy phong đài để chỉ rương các đài ưu môi không phải cảm phải chỉ đáy nó cứ bố rốt cứ mình bên chợ ta lơ cả đất nôm rồi bỏ lộ tương pin tế chẳng hơi ở với đài chứ ca đài thay phòng bốc ai nằm chú á tân nạ
Campuchia nơi ông ca sắp chỉ chuyện nút nhưng cái thay nít chỉ ca đại ca sắp chết ở ông ca sắp chỉ chuyện đại lúc mơ khơi tha ta ở Campuchia nâng ban bổng pin tuân ti giang na xem đẹp chỉ bộ đạo phong luận chẳng hai ban chia nơi không bớt đi Campuchia nơi chỉ bản đa bớt đi chỉ chia nơi lời sài gòn lúc đại mi bộ đạo hoài luôn đó cứ tiêm ti ao lúc hôn sai lúc hôn bản này nâng cứ cổ rúp sát thị mình đa tam lợi thị chỉ là bất tài đam bay ao ở bất tích Campuchia nó đa tầng play trầm trừ hay ao bị phục lúc mang từ tour squad tham bất tích chỉ bất tích chuyện mọi đó là trầm trừ đại miền được non được non được sọc chỉ bằng chẳng hay cas mày chết nó bị khai mục đó là bỏ ông cas sắp chết nhung vô tha nishika đại bị phục lúc bạn mới khơi tha Campuchia nó được non lại Việt Nam hay nishika cas mày chết bỏ ông ca sắp chết đại lục chia bất tích mũi đại chia ông ca mũi đó miss rất ẩm nay ông ca đại sầm lại chết bạn nào lúc hơi mưa khơi nó cả đỏ được cái đạn nó như là chia mưa khơi nó phết trầm tư rư mình trầm tư bỏ lục hôn sen lục hôn mình này ông ca được non bất tỉ và đối với này away the look văn lươn lựa lại này look sưng khẩm thà ông ca sản xuất nâng bị chà ra na chấm pu cả được nuông đại mình gặp sự thị mình đã tam bậc chia thập tái phụ tục bộ mình nên nhẹ đại miền này dụ bài tôi rồi có nhẹ đại cho chất phim sợi này này dụ rồi có bậc chia thập tái nâng chắc số nghĩa tới nhẹ sợi lên trên đào mình tụm nuốt đã đại thì thà ta lúc này dù khơi nhà na chung phù tu sân nạ rư gò cùng rung đài chạy là nạ khám ai đâm bây bà chìa thập tay chăng ao miên ca bà chú á sân nạ Campuchia nơi ông ca sân bà chìa này ta ai tư rùi tê rư gò miên ca bà tiang bà tư ấy dàm mây chung phù tu sân nạ rộng bò ở nạ sân rây cha. Cha, ọ cún xâm nhập xâm lùa bóng. Nâng hãy cứ nhóm cất mân sơ chì khó khăn như ngay bị bóng bà hòa nương tế bàn tay khoan ạ yên chì lý khăn khi ông quan tro cho mùi nâng kèm đấy đại miền cầm ruộng bài này hay su thả tá ông ca thả chi chiết kê nâng chua từ sọp tam kèm đi đại tế kèm đi cứ chia cho là na mùi đam bay chui điệp chấm bắp bùn ai cả giá cái càng nghe cả bờ tề hay su thả tá ông ca thả chi chiết kê prom rồi mình prom núp sầm lại để lừa bùa rót khăm ai ta quạt bằng hai sắc cam mà phiếm mình bình chất rót tha phi ba bằng cả rót ná quạt nơi sắc cam rồi mình sắc cam núp cứ thất lỡ than là phiếm này tùng vơ đó bà bị chia chun bờ tê khăm ai rùa tha bờ tê khăm ai cứ thất nơi bờ tê khăm ai miên việt sna nơi lừa bị chia chun bạc luôn ai bờ sân chia bị chia chun bạc luôn ai mình bằng hai sự cam mà phết mình bằng hai từng vơ away để khuôn thả trong ban sự đấy phết bàn tay dương ạ sự cam mà phết dương mình thua away tiếng ó nút kềm đi co bàn ai do sầm lên đã tích tụi nâng đã đặt ông ca giảm chi tiết bàn đây hỡi bờ sân chia ai thua ban lúc tra tay bờ chia chun này bờ chia chun không ai dương này cứ sự cam chỉ mùi nâng cạch cà tiêm tia chỉ bị xét bằng hai tờ ông ca giả bị chết thả phụ khi ông bật chỉ mình quan tro tế hơi con không ai tiếng hiên nâng vô bị sệt khuôn ái không niêm chỉ bị chia bờ rót không niêm chỉ bị chia chôn mà nẹt nơi lợ chỉ mà chặt tật đây mà nẹt hơi tiêm tia ao ông ca bị phục lô kê chuỗi ông ca bị phục lô kê tiêm nâng chuỗi bờ sân chỉ con không ai dương sự cam sau đó sẽ cái đây mà vĩnh khi nhom quan tro cho mùi nồng cồn ruộng bọc hẻm đấy hơi khi nhom có sôm lược thực chất và chia chun không ai từng ó ao cho ruộng cho mùi nồng cạnh càng nghĩa nam mùi đang bay chiết bỏ dương nút tập ông ca cai bờ tê kỳ chùa dương bờ sân chia dương còn tại nơi nghiêm hơi dương bậc ca luôn anh thay dương chẳng bán dương không nên sợ đấy phiếp tụ bay chia ông ca bị phục lục nút miền về từ môn giang na cô mình ai sau đó sờng không ai cai tì không ai luôn anh sau đó sờng không ai đây chả chà, vấn đề ta ai ao khăm ai nơi khôn sọc nâng bằng chân tu sân nạ bằng hai ca du khơi rồi có cho rùm thưa giúp tình ca ai nia nia nâng bàn đại tên nơi bề đẹp của quan ruột nơi cầm sầm biệt ca thưa tục bộ mình chụp mình cho ca chấp đạp bôn tình kia
ការបង្ខិតបង្ខំសពបែបយ៉ាងហើយចំណែកឯពលរដ្ឋខ្មែរនៅក្រៅប្រទេសនេះទៀតសោតក៏នៅតែនៅក្រោមគំនាបដែរគឺបើចេញតវ៉ាហើយគឺត្រូវអាចប្រឈមនឹងការចាប់ខ្លួនបញ្ជូនត្រឡប់ទៅកម្ពុជាវិញឲ្យជាប់ពន្ធនាគារឬក៏ការធ្វើទុកបុកម្នេញធ្វើបាបទៅលើក្រុមគ្រួសារនៅក្នុងប្រទេសនឹងផងតើអាចរឿងនឹងអាចជំនះយ៉ាងម៉េចបានពីការលើកទឹកចិត្តអីយ៉ាងម៉េចចាចិន្តាបើសម្រាប់បញ្ហាផ្លូវច្បាប់យើងតែងតែប្រឈមជាមួយនឹងច្បាប់សំណាញ់ច្បាប់នៅក្នុងប្រទេសខ្មែរក៏ប៉ុន្តែថ្ងៃនេះជារឿងមួយដែលល្អដែរមានអង្គការសិទ្ធិមនុស្សគាត់ចង់ចូលរួមគាំពៀជាមួយនឹងបងប្អូនពលករនៅក្រៅប្រទេសសម្រាប់អ្នកដែលតស៊ូឬក៏ស្វិតស្វាញជាមួយនឹងកិច្ចការងារសង្គមហើយខ្ញុំជឿជាក់ច្បាស់ថារាល់ឆន្ទៈដែលយើងមានប្រកបណាស់ជាមានដំណោះស្រាយតើសួរខ្លួនតើយុវជនហ្នឹងគាត់ស្គាល់ខ្លួនឯងហើយឬនៅហើយគាត់ដឹងថាតើគាត់ត្រូវស្វែងរកអ្នកណាដើម្បីឲ្យដើររួមគ្នាបាននេះជាចំណុចមួយដែលសំខាន់ដោយឡែកប្រជាជនខ្មែរយើងមិនថាក្នុងស្រុកមិនថាក្រៅទេគឺគាត់បានរងការបាក់ទឹកចិត្តជាច្រើនដោយសារតែគាត់ដើរតាមឬក៏គាត់ដើរតាមបុគ្គលណាមួយដែលមើលទៅដូចជាស្រឡាញ់ជាតិហើយគេទៅបាត់អានឹងធ្វើឲ្យពួកគាត់បាក់ទឹកចិត្តរហូតមកដល់ពេលនេះពួកយើងមិនមែនធ្វើតែយុវជនគ្នាឯងទេគឺយើងត្រូវតែមានទំនាក់ទំនងជាមួយនឹងអង្គការសិទ្ធិមនុស្សឬក៏រៀបចំឯកសារណាមួយដើម្បីការពារពួកយើងក្នុងនាមជាអ្នកប្រជាធិបតេយ្យក្នុងនាមជាប្រជាជនដែលរងគ្រោះដែលរស់នៅក្នុងប្រទេសមានឈ្មោះប្រជាធិបតេយ្យក៏ប៉ុន្តែដឹកនាំដោយរបបដោយបែបកុម្មុយនីសបែបនេះខ្ញុំគិតថាពួកគាត់អាចនឹងភ័យខ្លាចប៉ុន្តែនៅពេលវេលានេះគឺពួកយើងស្វែងរកគ្នាដូចជា KMD ជាដើមគាត់តាក់ទងទំនាក់ទំនងបែបការទូតគាត់ទំនាក់ទំនងជាមួយនឹងអង្គការសិទ្ធិមនុស្សហើយវិធីដែលយើងអាចចូលរួមជាមួយគ្នាបានគឺយើងចូលតាមរយៈប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងតាមអនឡាញអញ្ចឹងវិធីដែលយើងអាចធ្វើបានដូចជាការចោះញាត់ចោះអីបែបហ្នឹងគឺយើងធ្វើតាមរយៈអនឡាញប៉ុន្តែគួរឲ្យសោកស្ដាយនៅក្នុងប្រទេសខ្មែរយើងមួយចំនួនគឺរបៀបធ្វើអនឡាញនេះពួកយើងរៀងពិបាកក្នុងការចូលរួមជួយគាត់បន្តិចប៉ុន្មានប៉ុន្តែខ្ញុំជឿជាក់ថាកូនខ្មែរដែលរស់នៅក្រៅប្រទេសរាប់លានអ្នកជាពិសេសប្រទេសសហរដ្ឋអាមេរិករាប់សែនអ្នកប្រជាជនពលករខ្មែរនៅកូរ៉េ7ជាង70,000អ្នកនៅជប៉ុនរាប់ពាន់រាប់ម៉ឺនអ្នកនៅថៃរាប់លានអ្នកខ្ញុំគិតថាគ្រាន់តែជាសម្លេងនៃចំនួនប្រជាជន16ដល់7លានអ្នកត្រឹមតែ1លានអ្នកខ្ញុំជឿច្បាស់ណាស់ថាសម្លេងនោះក៏អាចធ្វើឲ្យអង្គការសហប្រជាជាតិនឹងងាកមកចាប់អារម្មណ៍ជាមួយនឹងកម្លាំងសម្លេងនៃប្រជាជនដ៏ស្លូតត្រង់ពួកយើងជួយជ្រោមជ្រែងពួកយើងដែរនេះជាក្តីសង្ឃឹមមួយនឹងក៏ជាមិនមែនសង្ឃឹមទាំងអត់មានលក្ខណៈថាមិនមែនសង្ឃឹមបែបស្រមោលគឺយើងសង្ឃឹមបែបជាក់លាក់មួយបើសិនជាកូនខ្មែរយើងរួមផ្ដុំត្រង់ចំណុចនេះបានខ្ញុំជឿជាក់ថាអង្គការលើពិភពលោកឬក៏អង្គការសិទ្ធិមនុស្សផ្សេងៗច្បាស់ណាស់ថាពួកគាត់នឹងចូលរួមជួយពួកយើងបើសិនជាពួកយើងសកម្មបើសិនជាពួកយើងយល់ដឹងនិងរួបរួមសាមគ្គីជាធ្លុងមួយចា៎ចា៎អរគុណច្រើនចាសសូមងាកមកលោកវ៉ាន់នឿនវិញចាសលោកវ៉ាន់នឿនតកតងទៅនឹងការតវ៉ារយៈពេល2ថ្ងៃនេះចាសគោលបំណងសំខាន់យើងដឹងថាដើម្បីរំលឹកឲ្យរដ្ឋាភិបាលគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងអនុវត្តកិច្ចព្រមព្រៀងនេះឲ្យបានពេញលេញហើយមួយវិញទៀតនឹងគឺចង់ឲ្យរដ្ឋាភិបាលនឹងដកខ្លួនឲ្យបានជ្រះស្រឡះចេញពីគម្រោងអភិវឌ្ឍតំបន់ត្រីកោណរួមគ្នារវាងកម្ពុជាឡាវនិងវៀតណាមចា CLVDTA នេះចាតើអ្វីដែលក្រមបាតុករចង់បានប្រកាសនៅពេលដែលរដ្ឋាភិបាលបានប្រកាសរួចហើយថារដ្ឋាភិបាលនិងរដ្ឋាភិបាលបានលុបចោលរួចហើយចាមិនមានការអភិវឌ្ឍរួមគ្នាអីទៀតទេតំបន់ត្រីកោនឹងចាទី1ទី2នឹងក៏មកដល់ពេលនេះនឹងរដ្ឋាភិបាលនៅមិនទាន់មានការដោះលែងអ្នកជាប់ឃុំដែលជាអ្នកដែលប្រឆាំងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប្រឆាំងនឹងគម្រោងអភិវឌ្ឍនេះនៅឡើយដែរហើយតើក្រុមបាតុករនឹងទាមទារអ្វីខ្លះចានៅថ្ងៃនេះបាទអរគុណជំរាបបងលោកស្រីបាទជាការទៀមទារបស់បាតកោដូចជាខ្ញុំបានលើកឡើងម្ដងហើយគឺថាពួកគាត់នៅតែមើលឃើញថាអ្វីដែលរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនដូចជាលោកហ៊ុនម៉ាណែតដែលជាកូននោះគឺឃើញថាអ្វីដែលជាការដែលគាត់បាន
និយាយថាបានដកគម្រោង CLVDTA នេះគ្រាន់តែជាការដែលការដែលជាសំណេរបានសរសេរនៅលើបណ្ដាញសង្គម Facebook ឬក៏បណ្ដាញសង្គមនានាទេហើយអ្វីដែលឯកសារជាផ្លូវការដែលភាគីខាងវៀតណាមឬក៏ខាងឡាវនោះក៏មិនបន្តបញ្ជាក់ថាកម្ពុជាបានដកនៅគម្រោងនេះចតារដ្ឋាភិបាលត្រូវធ្វើយ៉ាងម៉េចដើម្បីអាចបញ្ជាក់បានថារឿងនេះអាចជាផ្លូវការបានចា៎បាទរដ្ឋាភិបាលត្រូវតែបញ្ជាក់ថាគឺមានន័យថាអ្វីដែលកិច្ចព្រមព្រៀងនោះគឺត្រូវបានទទួលស្គាល់ឬក៏ចុះហត្ថលេខាដោយរដ្ឋសភានៃប្រជាជនកម្ពុជាហើយក៏ដូចជាប្រហោះលេខារបស់ព្រះមហាក្សត្រដែលបញ្ជាក់ថាគម្រោងគឺបានដកទាំងស្រុងផងដែរអញ្ចឹងមកទល់បច្ចុប្បន្ននេះគឺមិនទាន់មានឯកសារផ្លូវការណាមួយដែលរដ្ឋាភិបាលនៃប្រទេសកម្ពុជាដែលបញ្ជាក់បង្ហាញដល់មហាជនថាគម្រោងនេះពិតជាបានដកចេញជាស្ថាបនឡើយទេហើយយើងឃើញថានៅសារព័ត៌មាននៅប្រទេសវៀតណាមឬក៏យើងបានឃើញតាមបណ្ដាញសង្គម Facebook ឬក៏បណ្ដាញសង្គមនានានេះក៏បានបញ្ជាក់ថាប្រទេសវៀតណាមនិងកម្ពុជានិងឡាវនៅតែមានកិច្ចសហប្រតិបត្តិការដដែលអញ្ចឹងហើយបានជាពលរដ្ឋដែលនៅឯប្រទេសកូរ៉េនេះដែលបានធ្វើបាតុកម្មនៅថ្ងៃនេះគឺនៅតែទាមទារអំពីការនេះហើយបងប្អូនទាំងអស់គ្នាបានដឹងថាអ្វីដែលរដ្ឋាភិបាលបានធ្វើនោះគឺយើងមិនទាន់បានបញ្ជាក់អ្វីពីរដ្ឋាភិបាលបានច្បាស់លាស់នៅឡើយទេចា៎ដូច្នេះសូមឲ្យមានឯកសារជាផ្លូវការពីឆ្លងកាត់រដ្ឋសភាសិនចា៎បាទបាទចា៎តកតងទៅនឹងរឿង CLVDTA នេះវិញចានេះដែរចាអចិន្តាវិញតើមានអ្វីដែលចង់លើកឡើងចាតកតងទៅនឹងគម្រោងនេះហើយនឹងអ្នកជាប់ឃុំហើយជាពិសេសហ្នឹងគឺការព្រួយបារម្ភពីការបាត់បង់ទឹកដីទៅប្រទេសវៀតណាមផងហ្នឹងចាចាអរគុណបងសម្រាប់សំណួរសម្រាប់ CLVDTA វាជារឿងមួយដែលយូរមកហើយក៏ប៉ុន្តែរដ្ឋាភិបាលព្យាយាមលាក់ហើយព្យាយាមលាក់សម័យនោះទៀតសោះគឺប្រព័ន្ធផ្សព្វផ្សាយគឺមិនមានទលំទលាយដូចសប្តាហ៍ថ្ងៃហើយអ្វីដែលយើងឃើញជាក់ស្ដែងគឺវាមានហានិភ័យច្រើនសម្រាប់ប្រទេសខ្មែរវាមិនមែនត្រឹមតែ4ខេត្តក៏ប៉ុន្តែវាអាចទូទាំងប្រទេសតែម្ដងដោយឡែកយើងឃើញស្រាប់ហើយការហូរចូលរបស់ប្រជាជនវៀតណាមគឺចូលមកដោយសេរីហើយមានសញ្ជាតិដោយងាយបំផុតអញ្ចឹងនៅក្នុងប្រទេសខ្មែរយើងមិនត្រឹមតែប្រជាពលរដ្ឋធម្មតាសាមញ្ញទេគឺថែមទាំងមានទ័ពនៅក្នុងនោះទៅទៀតហើយអតីតកាលរបស់ខ្មែរយើងមានជាហូរហែតាំងពីសម័យកម្ពុជាក្រោមរហូតដល់សម័យ75សម័យ79គឺថាសម័យក5អីហ្នឹងគឺមាននៅក្នុងហ្នឹងថ្មីបើវៀតណាមមិនបានចូលគ្រប់គ្រងប្រទេសខ្មែរដោយផ្ទាល់គឺគេគ្រប់គ្រងដោយប្រយោលរបៀបដូចលក្ខណៈកតកតាសម៉ោលណាគេលោះឆ្វេងលោះស្ដាំអញ្ចឹងហើយគឺមិនមែនត្រឹមតែ4ខែហ្នឹងទេគឺខ្មែរយើងមានហានិភ័យធំមែនតើហើយហានិភ័យនោះទៀតសោតគឺមិនមែនកើតមកពីបុគ្គលណាទេគឺមានតែត្រកូលហ៊ុនសែនពីឪពុកតមកកូនដើម្បីតែអំណាចធ្វើឲ្យប្រទេសខ្មែរយើងលិចលង់ដល់ឋាននេះអញ្ចឹងនៅសម័យនេះទៀតព័ត៌មានពួកយើងមានគ្រប់ដៃទាំងអស់អញ្ចឹងពួកគាត់មិនអាចមកបោកកុហកប្រជាពលរដ្ឋខ្មែរបានទេសូម្បីតែក្នុងស្រុកក៏ពួកគាត់ដឹងប៉ុន្តែពួកគាត់មានសម្ពាធសូម្បីតែចេញមតិក៏គាត់មិនមានលទ្ធភាពផងនៅក្នុងប្រទេសខ្មែរគឺប្រៀបដូចគុកឥតចិញ្ចាំងខ្ញុំសូមអធិស្ឋានត្រង់ចំណុចនេះដោយឡែកសូម្បីតែយើងស្ទះ Facebook ឬក៏យើងស្ទះពីបញ្ហាសង្គមក៏ត្រូវបានទទួលការគំរាមកំហែងអញ្ចឹងហើយអ្វីដែលបងប្អូននៅក្រៅប្រទេសគាត់អាចធ្វើបានគឺគាត់មានលទ្ធភាពធ្វើគឺគាត់ត្រូវតែចូលរួមមិនមែនជួយតែដី4ខែនឹងទេគឺជួយប្រទេសខ្មែរបានទាំងមូលហើយប្រទេសខ្មែរនឹងទៀតសោតក៏មិនមែនស្ថិតទៅលើបុគ្គលណាម្នាក់ដែរគឺយើងគ្រប់គ្នាជាម្ចាស់ប្រទេសយើងជាកូនខ្មែរយើងមានកាតព្វកិច្ចចូលរួមការពារជាតិរបស់យើងហើយក៏មិនមែនត្រឹមតែសម័យពួកយើងដែរគឺយើងត្រូវតែរក្សាប្រទេសនេះដើម្បីឲ្យកូនខ្មែរចំនួនហើយមុននឹងពេលដែលវាបាត់បង់ទង់ជាតិខ្មែរនាថ្ងៃអនាគតនៅសប្តាហ៍ថ្ងៃនេះប្រទេសខ្មែរយើងមានការស្អុយរលួយខ្លាំងមែនទែនអំពីឧក្រិដ្ឋកម្មឬក៏ជួញដូរមនុស្សខុសច្បាប់នៅក្នុងប្រទេសកូរ៉េថ្មីៗនេះគេបានប្រកាសប្រជាជនគេមិនអោយទៅលេងប្រទេសខ្មែរដោយសារតែប្រទេសខ្មែរមានរោងចក្រឧក្រិដ្ឋកម្ម
bẹp đi tiếc sao chứ chỉ rút phiếp mũi cứ chỉ kê chmua mũi đó xôi rồi rồi bẹp đi hai bàn con khả mai dương trâu tại tiêm tí ao rọt tha phí bá đất nuông phát bá đô mình tha xì ẩn ví mình tha rộp biếp nơi cả đất nuông rút bà chìa bà rọt khả mai dương nẹ tố mình nè xa cạp xem xếng nì dây xa rộp xếc đầy mà vĩnh cư miên này tha bà tê khả mai dương miên rương chả ná đai ạ cho tê thọ miên rương chả ná đai tiêm tia rộp xa rầy phiệp mình mến rương tại CLV tế CLV vì bà chôm nâng bạch bà tế CLV vì bà chôm nâng bạch chôn chít khả mai mà chắc đau nây bà tế chẳng hơi con khả mai miên tài ca to quá hai phụ dương tiện sao cô một mén trong thưa tại bát cam này cứ dương trong thưa lại cả nã chia bát cam hai cô chia sớm mai ôi phụ bông phôn khăm ai và chia chun khăm ai quạt thả trong ban ở vậy hai từ thưa vậy hai cô lại cả nã đại thả khem tí để quạt ban bằng cả làng máu cứ đam bay từ tua bịa rồi bao dụ chốn nâng từ tua đầm nát sai rồi bao dụ chốn hai quạt do từ tròn cỏ nâng phân từ ông ca thả chi chiết ao chui mưa ca khó trời protein đo cổng sọt bao phụ dương phòng đài ní chia chấm nội muối đại côn khmai dương trời ca ruộng ruộng hai chia chấm nội muối đại côn khmai dương mình trời bấm phơi dưới cỏ trời kê bấm phản bán nơi pe ní to tới nâng ngày à na cột cha cha sau mà con trăn cha ở nè sợi lên chân đá chấm ruộng nâng luộc văn lươn cha đại ban đào sầm phiền nơi dụng ni hơi dơ nương tam đan rương ni to từ tiệt hơi chun po nẹt tiếng pi sọc phì bọ cha chấm riệp liệt trầm pan này cha ba sầm chấm riệp liệt ba ba sầm chấm riệp liệt.